អ្នកណាថាមនុស្សប្រុសរឿងមុំមិនទុនជ្រីរឿងរាវចាស់មិនងាយលុបជ្រៀងពីអារម្មណ៍រូបភាពរបស់ស្រីដំឡៃមិនសត់សោទូងបងមានគ្រប់យ៉ាងតែខ្វះមនុស្សសំខាន់បងនឹកអូនខ្លាំងណាសង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកវេលាមានស្ងួនគ្មានពេលឯការាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាបើខូចក្បាលនៅចាំមកអូនខ្លាំងពេកធ្មេចភ្នែកក៏យល់សពបើអាចសូមជួបមុខមិនតិចក៏អន់ចិត្តទុំបែកគ្នាដល់សេចក្ដីស្នេហ៍ចាស់បងមិនភ្លេចនៅនឹកអូនជានិច្ចពេញមួយជីវិតនេះបងនឹកអូនខ្លាំងណាសង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកវេលាមានស្ងួនគ្មានពេលឯកឯណាបងមិនឲ្យអូនទៅសោះពេលគ្មានអូនរាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាបើខូចក្បាលណាចាំមករកវេលាមានស្ងួន
បើខ្លួនអញនេះមិនស្រឡាញ់ផងឬខ្ញុំត្រូវខកគ្នាមានបញ្ហាទៀតប្រកពេលលាមានស្មូនខ្ញុំស្លាប់ហើយណាមាននៅនេះមិនមិនចង់ស្លាប់ទេហ៎ស្ងាត់ទៅមកបងចាខ្ញុំស្លាប់ទេបាទតែមិនព្រមម្នាក់ខ្ញុំចង់ស្លាប់ទៅចង់ឪពុកម្ដាយរបស់អ្នកនាងហ៎ខ្ញុំគិតមកយើងខ្ញុំត្រូវទៅហ៎ដើម្បីពួកគាត់ឆ្លាញ់បងត្រូវការទៅលុយទេរស់រាល់ថ្ងៃមិនដឹងខ្លួនរស់ព្រោះអ្នកណាបងនឹកអូនខ្លាំងណាស់សង្សារចាស់បងអើយបងចង់ត្រឡប់ក្រោយរកពេលលាមានបងមិនអត់មានបញ្ហាបាក់ខូកបាល់នៅចាំមក